Borei, Angkor. Tini, we chuk some lane sakum Borei, Angkor. សួស្តីលោកអ្នកនាងមានអ្នកស្នាប់វិទ្យុសំរេចាកុមារីកោជាទីគោរពរាប់អានខ្ញុំបាទរោសឿមសូមជូនកម្មវិធីផ្សាយប្រចាំថ្ងៃសៅរ៍ 8រោចខែជិះឆ្នាំរកានៅប្រសាទពុទ្ធសករាជ 2565 ពលរដ្ឋជាតិនិងអន្តរជាតិសេចក្តីរាយការណ៍ពីសកម្មភាពនានានៅសហគមន៍រ៉ែងកូសេចក្តីជូនដំណឹងផ្សេងៗហើយនឹងបាត់កម្មវិធីផ្សាយដោយជួនទីកំសាន្តចុងសប្តាហ៍របស់នាយកក្រុមកូឡំបូសរតរុហាយោរួចហើយលំដាប់តទៅនេះក៏សូមលោកអ្នកអញ្ជើញចូលរួមនមស្ការប្រាប់អ្នកត្រៃសូមសិលដែលរៀបរៀងឡើងដោយលោកអាចារ្យសឹងរិននិងលោកដាញ់ពេជ្រពីក្រុមសាងភីតហើយដែលមានដៃគុណម្ចាស់ ទីចន្ទាវត្តចាំងក្លៅអរិនដូជាអ្នកប្រទានសិលបានលំដាប់តទៅនេះសូមលោកអ្នកទទួលព័ត៌មានរឿងជាតិនិងអន្តរជាតិរាយការណ៍ដោយអ្នកនាងមានសម្បត្តិពីទីក្រុងភ្នំពេញចា៎អ្នកខ្ញុំសូមអរគុណនៅពេលនេះអ្នកខ្ញុំសូមជូនព័ត៌មានសំខាន់ៗប្រចាំថ្ងៃជាមុនសិន អតីតប្រធានគណៈបកប្រឆាំងលោកសောបរិង្សីអះអាងថាឆ្នាំ2018គណៈបកកំណាចនិងរលីង ថ្ងៃនេះខ្ញុំសូមជូនបទសម្ភាសន៍ខ្លីមួយតេតតងទៅនឹងកំណើនប្រជាពលរដ្ឋនៅឆ្នាំ2030និងការឡើងដល់ជាង18លាននាក់ជាមួយនឹងកំណើនតម្រូវការផ្ទះសម្បែងរហូតដល់ទៅ1លាន1សែនខ្នងបន្ថែមទៀតនាវាចម្បាំងជប៉ុននិងនាវាផ្ទុកជនអាមេរិកធ្វើសហសម្ពយុទ្ធនៅសមុទ្រចិនខាងត្បូង បេសកជនពិសេសអាមេរិកជួបជាមួយពលរដ្ឋអាមេរិក3នាក់ទៀតដែលកំពុងជាប់ឃុំនៅកូរ៉េខាងជើងនាងខ្ញុំសូមជូនព័ត៌មានពុស្ដាអតីតប្រធានគណៈបកប្រឆាំងលោកសောបរិង្សីអះអាងថាឆ្នាំ2018គណៈបកកំណាចនិងរលីង លោកសောបរិង្សីបានសរសេរតាមហ្វេសប៊ុកថាបទបញ្ជាសម្ងាត់ដែលហ៊ុនសែនសរសេរទៅកាន់មេបញ្ជាការកងកម្លាំងប្រដាប់អាវុធសម្រាប់អនុវត្តលើរូបរាងស៊ីបទបញ្ជានេះបង្ហាញថាហ៊ុនសែនបានរៀបចំបង្កឲ្យមានសង្គ្រាមសម្រាប់ពលរដ្ឋពេលសောបរិង្សីវិលមកកម្ពុជាវិញនេះក៏ជាលេសមួយទៀតដើម្បីរំលាយគណៈបកប្រឆាំង ជួនថ្នាក់ដឹកនាំគ្រប់ថ្នាក់ពិសេសមេបញ្ជាការកងកម្លាំងប្រដាប់អាវុធថ្ងៃនេះខ្ញុំបញ្ជាឲ្យលោកចៅសោជឺណូដែលហាមឃាត់មិនឲ្យក្រុមហ៊ុនយន្តហោះដឹកសောបរិង្សីចូលស្រុកកម្ពុជាដែលសោជឺណូមួយនេះយើងមានបំណងល្អដើម្បីជៀសវាងការបង្ហូរឈាមណាមួយពិសេសការស្លាប់របស់លោកសောបរិង្សីតែបំណងល្អនេះត្រូវបានសောបរិង្សីប្រើជាលេសថាយើងរារាំងមិនឲ្យវាចូលមកកម្ពុជាវិញ
នេះគ្រាន់តែជាការលុបបំរាមនៃការធ្វើដំណើរតាមជនហោះប៉ុណ្ណោះមិនមែនជាការលើកលែងទោសឲ្យសមរង្ស៊ីទេសមរង្ស៊ីនៅតែជាអ្នកទោសដែលកំឡុងអនុវត្តតាមផ្លូវច្បាប់តាមសារីការរបស់តុលាការចាប់វានយុត្តគុកឲ្យខាងតែបានទោះបីជាតម្លៃណាក៏ដោយមិនអាចឲ្យអាមួយនេះរួចខ្លួនបានឡើយ ការចាប់សំរងស៊ីត្រូវបានធ្វើឡើងលើជនហោះតែម្ដងដោយឲ្យជនហោះទៅចតនៅបលៀនជនហោះយុធាប្រសិនបើនៅភ្នំពេញករណីនៅសៀមរាបឬខេត្តព្រះសីហនុត្រូវរកទីតាំងណាសំរុំក្រៅពីចំណតអ្នកដំណើរបណ្ដាអង្គភាពនៃកងទ័ពស្រួចត្រូវអនុវត្តអន្តរាគមន៍កំទេចចោលនៅកម្លាំងណាក៏ដោយដែលរារាំងការអនុវត្តច្បាប់ បទបញ្ជីអនុវត្តដោយស្គមស្ងាត់ពេលសភាពការកើតឡើងត្រូវពង្រីកមុខសញ្ញាទៅកាន់កន្លែងផ្សេងទៀតតាមការចាំបាច់និងត្រូវរងចាំបទបញ្ជីនេះគឺជាការបញ្ជាក់របស់លោកសំរង្ស៊ីកាលពីថ្ងៃទី16ខែមិថុនាឆ្នាំ2007ដែលឡាយសម្រាប់បទសម្ភាសន៍មួយជាមួយបណ្ដាញសារព័ត៌មាន VOA លោកសំរង្ស៊ីបានបញ្ជាក់ថាលោកបានអរគុណដល់ម្ចាស់ឆ្នោតដែលបានគាំទ្រគណបក្សប្រជាឆាំងដើម្បីធ្វើការផ្លាស់ប្ដូរសង្គម ពីសង្គមអយុធធម៌មកជាសង្គមយុទ្ធធម៌វិញជាមួយគ្នានោះផងដែរលោកសំរង្ស៊ីក៏បានបញ្ជាក់ថាឆ្នាំ2018ដោយសារតែបញ្ហាកំហុសឆ្គងច្រើនរបស់គណៈបកកណ្ដាលអំណាចនិងរលីងជាបឋមខ្ញុំសូមថ្លែងអំណរគុណហើយសូមថ្លែងការកោតសរសើរចំពោះទឹកចិត្តបងប្អូនជនរួមជាតិនិងក្មួយៗជាយុវជនយុវតីដែលបានអញ្ជើញទៅបោះឆ្នោតយ៉ាងច្រើនកកក ទោះជាមានការគម្រាមកំហែងយ៉ាងណាគឺបងប្អូនជនរួមជាតិនិងក្មួយៗបានព្យាយាមហើយទៅបោះឆ្នោតឲ្យទាល់តែបានហើយឃើញបងប្អូនក្មួយៗឥឡូវនេះយល់ដឹងខ្ពស់ណាស់បានបោះឆ្នោតឲ្យគណៈបកសង្គ្រោះជាតិមានចំនួនយ៉ាងច្រើនកកកហើយលទ្ធផលនេះជាទីគាប់ចិត្តបើយើងប្រៀបធៀបការបោះឆ្នោតឃុំសង្កាត់ឆ្នាំ2017ទៅនឹងការបោះឆ្នោតឃុំសង្កាត់ កាលពីឆ្នាំមុនៗសំរំរឹកយ៉ាងខ្លីកាលពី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 
ខ្មែរឥឡូវយល់ឃើញថាត្រូវតែមានការផ្លាស់ប្ដូរផ្លាស់ប្ដូរជីវិតជំនាញដើម្បីឲ្យខ្មែររស់ឲ្យខ្មែររុងរឿងហើយដើម្បីឲ្យជីវភាពប្រជាពលរដ្ឋជាទូទៅគឺកើនឡើងរស់នៅបានសុខសบายទាំងអស់គ្នាខ្ញុំជឿថាគណៈបកប្រជាជននឹងរលាយហើយពេលនោះពីព្រោះគ្មាននរណាទៅដូចថាភ្ជាប់វាសនារបស់ខ្លួនជាមួយបុគ្គលម្នាក់ដែលអស់លក្ខ ដឹងថាប្រជារាស្ត្រយល់ខ្លួនឯងអ្នកសង្កេតការអន្តរជាតិឥឡូវគេជួយក៏ជួយបោះថ្មីហ្នឹងគេជួយច្រើនណាគេនឹងឃើញថាលទ្ធផលនៃការបោះឆ្នោតនោះឆ្លោះមិនចាំងឆន្ទៈប្រជារាស្ត្រដែលចង់ឲ្យមានការផ្លាស់ប្ដូរហើយបើនរណាប្រឆាំងឆន្ទៈប្រជារាស្ត្រអ្នកនោះគឺមិនមានអនាគតទេបាទពីព្រោះទីបញ្ចប់ត្រូវតែគោរពឆន្ទៈប្រជារាស្ត្រហើយមហាអំណាចទាំងឡាយក៏គេមិនទៅជួយពួកក្រុមឧទាមដែរ អ្នកណាដែលប្រឆាំងឆន្ទៈប្រជារាស្ត្រចង់ធ្វើសង្គ្រាមចង់ធ្វើអីប្រឆាំងរដ្ឋាភិបាលស្របច្បាប់ដែលកើតចេញមកពីការបោះឆ្នោតគឺអ្នកនោះខ្ល้ายទៅជាឧទាមគ្មានអ្នកណាគេចង់ជួយឧទាមទេឧទាមអត់មានអនាគតទេគឺត្រូវមកជួយរដ្ឋាភិបាលថ្មីដឹកនាំដោយគណៈបកសង្គ្រោះជាតិខ្ញុំមានការរីករាយហើយមានមោទនភាពជាខ្មែរខ្ញុំយល់ឃើញថាអ្នកខ្លះមើលងាយខ្មែរថាខ្មែរយើងមិនមានឧត្តមគតិ มันรึงมอมក្នុងចិត្តគេសំឡុតខ្លាចគេមានលុយគេទិញទឹកចិត្តលក់ឧត្តមគតិឲ្យគេចេះតែបំបែកតាមចិត្តអញ្ចឹងហើយបានខ្មែរខ្សោយនឹងជាអតីតកាលខ្ញុំជឿថាបច្ចុប្បន្នកាលខ្ញុំជឿថាចាប់ពីពេលនេះទៅអនាគតកាលគឺខ្មែរយើងមានគំនិតជឿនលឿនគឺនៅសល់កូនខ្មែរដែលសឿងដែលគេសំឡុតមិនខ្លាចគេទិញមិនលក់ គេចង់បំបែកមិនបែកនឹងហើយឧត្តមគតិរបស់យើងក្នុងជួរគណៈបកសង្គ្រោះជាតិហើយឥឡូវនេះយើងដល់ដំណាក់កាលចុងក្រោយហើយយើងនិងគណៈបកប្រជាជនឥឡូវនេះកំសំឡេងស្មើគ្នាហើយប៉ុន្តែកុំមើលតែសំឡេងក្នុងរយៈពេល1ឆ្នាំទើបតែបោះឆ្នោតនេះត្រូវមើលសន្ទុះ
ສັນຕຸສັງຄູຈິດຄັ້ງຈຽງກະນະປະປະຊາຊົນຊາຍນະສັນຕຸສັງຄູຈິດຄືສັນຕຸເລກບົກຄືກើនສັນຕຸກະນະປະປະຊາຊົນຄືສັນຕຸເລກດອກຄືຈໍອັນຈັ່ງອະບັນຕອດປີນັ້ນທີ່ຄ້າຍຄືຈັບປີຊ្នាំ 2018 ក៏សាងប្រទេសជាតិជាមួយគ្នាយើងបំភ្លេចអតីតកាលយើងចាប់ដៃគ្នាទាំងអស់ខ្មែរយើងគឺត្រូវរួបរួមគ្នាខ្មែរតែមួយខ្មែររួបរួមគ្នាខ្មែររស់ខ្មែរខ្លាំងពេលវេលានេះមកដល់ហើយសូមអបអរសាទរទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមជូនបលសម្ភារក្រោយមួយតេតតូនទៅនឹងកំណើនប្រជាពលរដ្ឋនៅឆ្នាំ 2030ទាំងតាមតំណែងជំរឿននៃពជារាជកម្ពុជាព្យាករថានៅឆ្នាំ 2030ពលរដ្ឋកម្ពុជានឹងកើនឡើងដល់ជាង 18 ແລະຄະນະອຸດຈິນຍືນຍາອຸດຈິນເນາະໂຕຍັງກັດຢືນກັດຕິດທາງໃສ່ຊິຊິນນະໂຫຍກັດສົມບູນຍືນມີພາຍຈະແຖມໄດ້ນະຊິນນັ້ນແລະລະນັ້ນຍັງມີໄຂດ 2030 ແລະລະຢູ່ໃນປີ 2050 ນີ້ຕາໄປຄືການປັດສະຫຼອດຈັ່ງກໍຈະມີການເນື້ອສໍມາກໍຊົວຕາພິໂຣຍນີ້ຈະຊົວຊິມາແຄ່ສຸດແຄ່ນັ້ນກັນແຕ່ກັນເຈີນຍັງເປັນກັນເປັນໄດ້ຫຼາຍດັ່ງແລ້ວຈະຕ້ອງການການຫຼາຍດັ່ງແລ້ວຈະຕ້ອງການການຫຼາຍຫາເລີຍຍິງລົງວ່າມັນຫຼາຍໄດ້ໃສ່ຄືນໄດ້ຖືລັງຄືນປະເທດນັ້ນກັນແມ່ນໃນຈັນຮ່ອງກົງໃນຢູ່ໃນມາເລນະສະພາທາຍແນ່ດິຊູກັນແຄ່ນ
ແລະຄືສອງດານາອັນນັ້ນຄືຕາເພື່ອເຊັກຊິສາສະໄລຢູ່ໃສ່ຈັ່ງໂດຍໝາຍຈັ່ງນໍາແຈ້ງໃນສະດາລະຈ້າໂລກກໍເພຽງເຈົ້າສໍາລັບຍົບບໍລະບົນໂລກປໍລະກຳປູເຈຍັງມີປະຈຸບັນໃຫ້ນັງອາດໃນການລ້າງຊັ້ນປີ 2030 អ្នកដែលមានគឺអ្នករកស៊ីអ្នកដែលធ្វើការគឺបានមកគេមកគេដូចជាយើងខ្ញុំសូមបញ្ជាក់ថាគេណាគ្មានក្រុមហ៊ុនមួយណាដែលឲ្យប្រាក់ខែផលិតសល់លុយពីណាទីចេញបើគិតថាធ្វើការហើយបានប្រាក់ខែបានគិតពីប្រាក់ខែវិញយើងលើប្រាក់ខែហ្នឹងទៅពីគេនៅទីណាល្អគឺគឺយើងមកប្រវត្តិអត់អញ្ចឹងដែលថាតែដូចជាខែនោះបាត់ទូទាំង 2030
để dùng với cái chuẩn bị nó như thế này để tư riêng tư mới như tôi đã riêng ngay cả cái chuyện lớn thì chỉ trong thế tư mô cứ cho hai cái thực trạng tất cả cho nên hơn nữa là đề phía trở là đề không chế cái chuyện tư được và chỉ như là tất cả hay tôi bị mình riêng của những chơi ngon của những chơi hai bên tôi sai chứ à nó như có không được cầu thang mà thì mấy riêng cơ và những là nó mà bị dưới ở không chúng dùng bao gồm một phần chỉ cho người định bán cứ luôn ai đến riêng ở bàn trán cái ở bàn trán không ở bàn trán anh ấy là những miền bàn rồi cho nên mình không biết không có mình không có anh ấy có về đường bờ dương mà đường đồn án sao là phía bị sai sầm nón rồi chú về ở chợ nằm trọ cho mèo chú nằm pipon sầm sầm đi luôn công viên cơ thang viên ở tây miền sơn nhà can đang ở đây đông lô cổ án thế một thôi cho được công viên ແລະເຈົ້າຖ້າເລື່ອງເທຄືແບບເທແຕ່ອາຄໍຄືເປັນຄໍມັນເປັນສະຫຼາຍເລິກເລິກຈະປະເທຄະດັດຈະຊິຈວນໄປຢູ່ຢູ່ຕິດໂຕໃນນັ້ນຈະປອນຈະຈັດຕະກະເລຈາສາທະລະຄະໃຫ້ເຈົ້ານັ້ນຈັດຕະກະເລຄະໃຫ້ສາທະລະຈາອີ່ຈັ່ງເຈົ້າຈະສາທະຊິຈວນເຈົ້າຊິຈວນໂລກເລິກຊິຊິໄວຄະໃຫ້ເຈົ້າເອົາໄວຄະໃຫ້ເຈົ້າຊິສໍາລະການແຈກການຫຼາຍອາພໍຍາຕອນນະພໍຕອບຄໍາທີ່ຕະລ
tiền năng trong khối chứ nhà lấy nó cứ dừng lại xe chứ nhé dừng lại là một cực kia đấy là xe là phải đáp được giật tư chúng ta trong khối chứ nơi tình là chúng ta như mình là xe hay ra để như mình là xe còn mấy trường hoàn là nà là sổ cho tha mà nên mình nhắc có thư ca phải hai mà rồi được là nơi tư có thư ca dù nó chưa làm con mùa rồi chưa rất là gì rồi được là có thư ca dù có con mùa rồi chưa rất là mùa rồi được là và nên nó tư được phải hai mà một con hai hãy làm cái gì rồi thế, sẽ làm cái gì rồi, cái gì rồi thế, có nè đáp một hơi thì nó phải đến đây một con lá không bị sửa nè, chẳng vì con sam sắp về đang nhận mới thật, việc tự nhiên gì cũng làm trở lại, chắc là suy nghĩ về việc không, chắc là phía đây là cái khả năng việc sẽ trả lời, à lấy phía đây là cái khả năng việc trở và cha cái tầm hôm này tầm hôm lấy như thế nhé, cái này tầm hôm trở là phía đó như thế thôi rồi, có nè cứ việc là làm chứ. Hay như cái cô người ta chụp tên là bạn chụp lại người ta mở tên thì chụp lại chụp được không thế còn khi nào mình muốn lại làm sơ với nó là nó quan tâm lưu kia của nó dần lại của bây giờ mình nè không thể quan rồi lấy từng đây chụp lại con rồi chơi chưa vô lưu với những cái nó còn lại chứ chỉ nên tham liên kết sửa anh nói với tập còn lại chứ ở đây chắc tôi mới khai khi nào bị con đau vào mũi ní bị mang sang con đau vào ní tôi mới sai thằng nào cầm chiếc can nào mà chơi rồi thì bật thiên mình sang tay còn không hiểu trong một mình cần đặt cửa đồ dùng tới là cửa đồ nhất là để bạn chưa chưa của dùng gì tới chưa là để đo nhà bạn nhà tôi tại cái tuần bạn đấy đó tuần này đấy đó toàn hai là biết người ta sẽ được nuôi nó nuôi tôi chỉ ấp thử lúc một người mà mà nên nuôi là biết là sẽ nuôi chứ chỉ để nuôi lúc một chút thôi nhé chẳng chỉ luôn như bạn người ta đau khi con động tới nhưng ta cả là thờ chết thì mình cả sao sao còn hai phần mà chưa đấy là nó trên một vài số được chuyện này đấy đó sau nghiệm mà cha bà rong po đờ miền on tra chi vinh nia vi chấm băng chấm pon nia vi tục chân hoa amrit vừa ra hạ xong chốt nơi sầm chân khăn bông nia vi chấm băng đầu bạc con top chương tức chấm pon pi kêu cứ nia vi tục ở thang pi chấm mười kêu nâng nia vi bất chấp khiên mười kêu tam sợi đề ca bàn cho rôm vừa sầm chốt muối chỉ muốn nâng nia vi tục chân hoa đã đã tham một bốn nơi kia đầu bạc amrit nơi lừa đàn co sầm chân khăn bông การสายจับปอนนั่งการสายอเมริกบานจบสายท่าสมจุดนี้คือเชียร์สัญญาบังหายเคยเจอดมบกได้ในเวียบตุกจุดอเมริกนั่งในเวียบจบบางกองตอมจับปอนบานเฟอร์กาวกหัดรวมเขี้ยนเลือดแดนในจันกำปองตายดมดังสายดมให้กำลังโยเทียร์บอกล้วนจมูกนั่งกาบังกาดอนเลือนมุ้ยเนื้อเลือดแดนในกอสมจุดขันบงการจนปีเซอัมเบรชูบจิบุยปรอดอัมเบรชใบเนี่ยเทียดได้กับปงจบคมในกฎเดชันจึงกระทรวงการบริเตอัมเบรชตามการดีการเติบเพื่อการบัญชีอัดดังท่าเพสกาจนอัมเบรชจะฟอร์มลาปีประเดกฎเดชันเชือกบานชูบจิบุยในปรอดอัมเบรชใบเนี่ยเซนเทียดได้กับปงจบคมในกฎเดชันจึงលោកចូសេបជុនដែលបានធ្វើដំណើរពីទីក្រុងភ្ជុងយ៉ាងក្នុងដំណើរចូលជាធ្វើឲ្យមានការដោះលែងនិស្សិតអាមេរិកវ័យ22ឆ្នាំឈ្មោះថាអតតូក្នុងពេលថ្មីៗនេះបានជួបជាមួយនៅពលរដ្ឋអាមេរិក3នាក់ផ្សេងទៀតដែលកំពុងជួបឃុំនៅកូរ៉េខាងជើងយោងតាមព័ត៌មាន UPI បានឲ្យដឹងថាប្រទេសកូរ៉េខាងជើងនៅតែបន្តឃុំខ្លួនជនជាតិអាមេរិក3នាក់ដែលមានឈ្មោះថាគីមដុងជុលជាអ្នកជំនួញលោកគីមសៀងដុក
nâng lục kim hạ đống đã nhận từng pin sọt tài chia sát ra cha vì chia lại được bà mình. ចាស់សម្រាប់ព័ត៌មានជាតិព័ត៌មានអន្តរជាតិពេលនេះបានឈានចូលមកដល់ទីបញ្ចប់ហើយអ្នកខ្ញុំមានសម្បត្តិសមអគុណសូមគោរពលាបាទលោកអ្នកនាងមានស្ដាប់ជាទីគោរពរាប់អានជាមាតសូមធ្វើសេចក្តីរាយការណ៍អំពីសកម្មភាពរបស់ខ្ញុំបាទនៅបរិយាកាសមានតែ២នាក់៣នាក់ម៉ងៗគឺខ្ញុំបាទនិងភរិយាខ្ញុំបាទនិងលោកជីម៉ៅបាទហើយពីម្សិលមិញនេះយើងខ្ញុំក៏បាន ធ្វើត្រាក់ទ័រដែលខូចមុនដំបូងវាមិនឆេះធ្វើឲ្យឆេះហើយវាមិនបាញ់ប្រេងឥឡូវរកធ្វើប្រេងបាញ់បានហើយក៏វានៅតែមិនឆេះទៀតមិនដឹងជារឿងអ្វីផ្សារមិញនេះខ្ញុំបាទរត់ទិញអឺ ហើយក៏ឲ្យលោកជីម៉ៅចាប់ចូលវិញបានទៅបាញ់ប្រេងស្រួលបុលហើយតែនៅតែមិនឆេះគេគិតថាចុងក្រោយនេះប្រហែលជាកូនជ្រូកវាខូចដូច្នោះថ្ងៃនេះនឹងដោះកូនជ្រូកទៅទៀតហើយបាទដោះបានមិនទាន់ដឹងទេសាកដូរមើលសត្វធនៈពកែបាទរីឯការបជួរក៏ធ្វើទៅមានកើតពីប្រតាទៅវាខូច ដូច្នោះការបាញ់ជីក៏បាញ់រួចហើយរងចាំតែត្រាក់ទ័រដើរនិងភ្ជួររួចហើយក៏ដាំសណ្តែកជាងបើមិនបានដាំទេក្នុងអាទិត្យក្រោយនេះវាក៏នឹងយឺតពេលប្រែជាមិនដាំទេដឹងបាទលោកអ្នកនាងមានស្ដាប់ស្ដីគោរពប្រាប់បានជាមួយគ្នានៅវិញនឹងប្រុសប្រាយតរិទ្ធទេបញ្ចប់សេចក្តីនេះដោយម្សិលមិញនេះទទួលទានឆាក្លោកលោកនឹង សាច់វារឹងល្អណាស់គឺក្លោកខ្លីៗមិនមែនក្លោកវែងទេអាវែងមកហាត់មកលូកណាស់នឹងទន់ទេបាទរបស់វែងៗច្រើនតែទន់បាទអាខ្លីៗរឹងសាច់វារឹងឆ្ងាញ់បាទគឺផ្លែច្រើនបាទឥឡូវគេទៅដល់5-6ហើយទទួលទានមិនអត់ទេបាទហើយក៏ឆាក្លោកនិងកូនបង្គាតូចៗហើយនឹងសាច់ជ្រូកលេខ្លះ ឆ្ងាញ់ដែរបាទហើយនៅបុកត្រពួនយកពីនាងថៃលីណាហ្វ្លរីដាតបនឹងសាឡាត់មរៃអង្គរក៏វាស្រួលខ្លួនទៅតែប៉ុណ្ណឹងនេះសេចក្តីរាយការណ៍របស់ខ្ញុំបាទសម្រាប់ឯសៅពីសូមលោកអ្នកអញ្ជើញកំសាន្តជាមួយនាទីកំសាន្តរបស់ខ្សែក្រុមការក្រោយនេះតទៅទៀតចុះបាទសូមអរគុណបាទលោកអ្នកឮទេកូនកាត់យំនៅខាងក្រៅទីជាងរបស់ខ្ញុំបាទ កំពុងតែរៀបការនេះបាទគឺវាភ្លៀងការពីម្សិលមិញហើយក៏មេឃងឹតបន្តទៅទៀតបាទគេនឹងភ្លៀងទៀតថ្ងៃនេះបាទចាំបាទសូមបញ្ចប់សកម្មភាពតាមប៉ុណ្ណេះខ្ញុំបាទអោកសឿមរីការពីបូរីអង្គរនອດខ្លៃណាសហរដ្ឋអាមេរិក